ya, dia, kom. បាននេះពេញបានចិត្តពេកកុំចិត្តពេកយើងកុំពេលលឿនពេលលឿនមានយីទូចិត្តសិនកាត់ក្បាលអាហ្នឹងមកដាក់ក្រុមបានរត់ចាប់ប្រាំទៅទៅមកអត់ទៅទៀតទេយកតែកាត់ក្បាលទៅទេអត់ចូលគាត់ចូលមកណោមតែស្គងតាមមីគលត្រៃអោមកចាប់កាមេរ៉ាកាមេរ៉ាធូរត្រង់ហ្នឹងបើមកដែរចឹងបិទដែរដាក់ចូលអង្គុយវិញខ្ញុំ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 ខ្ញុ
Ở Club bar đó à, môn rồi Felix tắt tiếng môn này màu đi mình chạy xây thế thì mình mệt kêu luôn trong dùng tạm tên mình nhé.